thế chẳng trong này tí tí cứในពេលដែលយើងបាន set up នៅពេលដែលយើងបាន down ហើយយើង install ហើយគឺវានឹង load ឲ្យយើងនៅបែបនេះណាហើយមួយទៀតបើសិនជាយើងមាន email គឺយើង login email របស់យើងចូលទៅណាបើសិនជាយើងមាន email ណាយើង login email យើងចូលទៅហើយយើងអាចប្រើប្រាស់បានដែរឬមួយទៀតបើសិនជាយើងអត់មាន email ទេក៏អាចប្រើប្រាស់បានដូចគ្នាប៉ុន្តែបើសិនជាយើងមាន email គឺយើងងាយស្រួលនៅក្នុងការអូខេងាយស្រួលនៅក្នុងការយើងបើសិនជាយើងចង់បាយយើងចង់ទិញអានេះគឺមានតាមខែគេណាមានមួយខែ $6.99 អញ្ចឹងទៅមួយឆ្នាំឬក៏one year ជិតមួយឆ្នាំអីចឹងទៅគឺយើងអាចធ្វើការទិញតែប៉ិតនៅពេលដែលយើងទិញគឺមានន័យថាយើងមាន function ច្រើនគឺយើងមាន function ច្រើនគឺមាន effect ច្រើនហើយយើងងាយស្រួលក្នុងការប្រើប្រាស់មួយយ៉ាងដែរណាតែបើសិនជាយើងអត់ទិញទេអត់អីទេអូខេយើងប្រើ free ទៅអូខេនៅពេលដែលយើងចូលបែបនេះហើយយើងមើលខាងលើនេះគឺ home បាទនេះគឺ create project បាទគឺ create project គឺយើងកន្លែងបង្កើតនៅផ្ទាំងកិច្ចការរបស់យើងបាទកើតនៅផ្ទាំងកិច្ចការរបស់យើងហើយនៅពេលដែលមួយទៀតនៅពេលដែលអ្នកទាំងអស់គ្នាធ្លាប់បានធ្វើ project អញ្ចឹងណាវានឹង load នៅលើផ្ទាំងនេះឲ្យ load ផ្ទាំងកិច្ចការរបស់អ្នកនៅលើនេះឲ្យសិនជាអ្នកធ្លាប់បានធ្វើហើយមកខាងនេះគឺយើងអាចធ្វើការ search បាទស្វែងរក project ណាមួយដែលយើងបានធ្វើហើយយើងស្គាល់ឈ្មោះយើងសរសេរឈ្មោះនឹងចូលទៅហើយកន្លែងនេះតកតងជាមួយនឹងគេតកតងជាមួយ project របស់យើងចង់ដាក់ជា grid បាទបែបនេះ grid អញ្ចឹងហើយបែបនេះគឺលក្ខណៈ list ពីលើចុះក្រោមអញ្ចឹងណាហើយមួយទៀតតកតងជាមួយកន្លែងនេះបើសិនជាយើងច្រើនអញ្ចឹងឬក៏យើងចូលកន្លែងនេះបាននេះចុចកន្លែង3នេះគឺយើងចុចទៅថា delete អូខេនឹងបើសិនយើងចង់លុបឥឡូវនេះគឺចូលតកតងជាមួយនឹងការបង្កើត project អញ្ចឹងយើងចូលមកយើង click លើវាទៅ click លើ create project បាទអូខេនៅពេលដែលយើងបាន download យើងបាន create ហើយគឺវាចេញរាងបែបនេះហើយអូខេឥឡូវនេះគឺខ្ញុំបង្ហាញអ្នកទាំងអស់គ្នាតកតងជាមួយនឹងបាទការទាញយកផ្ទាំងកិច្ចការឬក៏អ្វីដែលយើងធ្វើដាក់ចូលនៅខាងក្នុងបានគឺ import ហើយនិង export បាទអញ្ចឹងគឺថ្ងៃនេះគឺខ្ញុំយកពីរតកតងជាមួយនឹង import មួយហើយតកតងជាមួយនឹង export មួយបាទ import នេះគឺយើងទាញកិច្ចការងារចោលដល់ពេល export គឺយើងផលិតជាវីដេអូតែមកឥឡូវខ្ញុំទាញកិច្ចការងារចោលឧទាហរណ៍ថាខ្ញុំចុចទៅលើ import ហ្នឹងហើយយើងចុចទៅលើផ្ទាំងកិច្ចការណាមួយដែលយើងចង់ធ្វើអញ្ចឹងយើងចុចចូលទៅលើហ្នឹងហើយយើងទាញវាចូលទៅតើមួយណាដែលយើងចង់ធ្វើវាអញ្ចឹងឧទាហរណ៍ខ្ញុំទាញរូប A មួយអញ្ចឹងទៅបាទចាំតិចបាទយើងទាញរូបអញ្ចឹងចូលទៅហើយយើងទាញរូបចូលមកនៅពេលនេះវា load ឲ្យវាឃើញចេះណាប៉ុន្តែអត់ទាន់ load ចូលទៅក្នុង load ចូលទៅក្នុង track របស់យើងនៅខាងក្រោមនេះអញ្ចឹងអ្នកនរគ្នាទៅចុចកន្លែងនេះសញ្ញាបូកហ្នឹងណាអញ្ចឹងកាលនេះ add to track អ្នកនរគ្នាចុចលើនេះនេះ load ឲ្យលើនេះអញ្ចឹងដល់ពេលយើង click ហើយវា load ឲ្យចូលលើហ្នឹងអូខេអញ្ចឹងដល់ពេល load ឲ្យចូលលើហ្នឹងយើងចង់ទាញបាទយើងចង់ទាញក៏បានឲ្យបានឆ្ងាយអីចឹងទៅហើយណាមួយដែលយើងចង់បានយើងទាញឲ្យបានឆ្ងាយចឹងអូខេនៅពេលដែលយើងទាញហើយអ្នកគ្នាធ្វើកិច្ចការលើហ្នឹងទៅបាទធ្វើកិច្ចការលើហ្នឹងមកឧទាហរណ៍ថាខ្ញុំទាញយកទាក់ទងជាមួយនឹង audio បាទ audio អញ្ចឹងនៅក្នុង audio នេះអ្នកទាំងអស់គ្នាអាចធ្វើការ search បានបាទកន្លែង pro នេះគឺទាក់ទងជាមួយនឹងការទិញហើយគឺអត់ free ទេអញ្ចឹងកន្លែងហ្នឹងគឺយើងត្រូវទិញណាឥឡូវយើងទៅ free ទៅមើលថាមានទេអូខេនៅពេលដែលយើងចុចកន្លែងហ្នឹងមក
យើងមើលកន្លែងនេះគឺគេថា your favorite item will appear here អញ្ចឹងតើតើជាមួយនឹងហើយយើងចុចទៅគឺវានឹង load ឲ្យឥឡូវចុចកន្លែងហ្នឹងមកអ្នក go to music បាទនេះ go to music គឺមានច្រើនស្ថិតអញ្ចឹងណាហើយនេះ down អាចធ្វើការ search បាន search តទៅជាមួយអីគេ set sound អីចឹងទៅ set sound alone អីហ្នឹងមកវាធ្វើការ load ឲ្យអញ្ចឹងបញ្ជាក់កន្លែងហ្នឹងមួយទៀតនៅពេលដែលយើងបើកនៅក្នុងកម្មវិធីហ្នឹងគឺយើងត្រូវបើកអ៊ីនធឺណិតដែរណាបើសិនជាយើងអត់បានទិញ license គេទេបាទគឺយើងបើកអ៊ីនធឺណិតហ្នឹងដែរហើយមួយទៀតបើសិនជាយើងអត់បើកអ៊ីនធឺណិតទេអញ្ចឹងអាកន្លែងនេះអាកន្លែង menu ឬក៏បទចម្រៀងឬក៏ music អីហ្នឹងគឺវាអត់ឲ្យទេអញ្ចឹងគឺយើងត្រូវបើកវាហើយយើងធ្វើការ down មកឧទាហរណ៍ខ្ញុំ down មួយហ្នឹងចុះហើយយើងទាញសញ្ញាបូកហ្នឹងយកមកដាក់កន្លែងហ្នឹងវា load ឲ្យមកចេះអូខេណាហើយយើងតមកទៀតគឺយើងធ្វើការទាញវាទាញវាធូរបន្ថយអីបានណាហើយកន្លែងសលេងនេះគឺយើងអាចលើកដាក់សលេងនៅខាងហ្នឹងបានឬក៏យើងចូលមកខាងនេះតកតងជាមួយនឹងសំឡេងរបស់វាបាទនេះបាទអូខេអញ្ចឹងខ្ញុំបង្ហាញអ្នកនរគ្នាតកតងជាមួយនឹងការទាញនៅរូបចូលបាទ import នៅទិដ្ឋាការយើងចូលហើយបន្តទៅទៀតនៅពេលដែលយើងធ្វើហើយអីហើយយើងធ្វើការ import វាចេញណាលក្ខណៈ import ណាឥឡូវខ្ញុំគ្រាន់តែឧទាហរណ៍តកតងជាមួយនឹងមេរៀនរបស់យើងទេគឺទី1គឺ import បាទមានន័យថាយើងទាញឯកសារឬទាញទាំងកិច្ចការរបស់យើងចូលទី2គឺយើង export បាទ export គឺយើងចុចកន្លែងណានេះយើងមើលកន្លែងនេះតកតងជាមួយ export យើងចុចកន្លែង export ហ្នឹងមកបន្ទាប់មកទៀតយើងឃើញមួយផ្ទាំងចាស់ណាអញ្ចឹងទី1គឺ name អ្នកគ្នាដាក់ឈ្មោះ name ឈ្មោះអីចឹងទៅខ្ញុំដាក់ថាតេះចឹងទៅexport to គឺយើងយកវាទៅដាក់នៅទីណាបាទអញ្ចឹងគឺយើងយកវាទៅដាក់ទីណាដែលយើងចង់បានឬសម្រាប់ការ capture ហ្នឹងបងដាក់វីដេអូហើយខ្ញុំចុចselect folder ណាទៅនឹងមកហើយបន្តទៀតកន្លែងនេះទៅតងជាមួយនឹងbottom ហ្នឹងបើសិនជាកន្លែងនេះគឺមានអីគេវាមាន upper left upper right ឬក្រោមឆ្វេងស្ដាំអញ្ចឹងណាអានេះទៅតងជាមួយនឹង logo CapCut បើសិនជាយើងដាក់ off ចេះវាអត់ចេញឲ្យយើងទេយើងអត់ចេញ logo ឲ្យទេតែបើសិនជាយើងដាក់ upper ឬក៏កន្លែងឆ្វេងស្ដាំខាងលើខាងក្រោមអញ្ចឹងគឺយើងនឹង load logo ឲ្យហើយណានៅពេលដែលយើង export ទៅហើយកន្លែងវីដេអូនៅខាងក្រោមនេះបាទ standard បាទគឺ18បាទគឺយើងយកត្រឹម18ហ្នឹងទៅឬក៏720 pixel ណាបាទអញ្ចឹងគឺយើងប៉ុណ្ណេះ standard ហើយ bitrate របស់វាបាទគឺយើងចង់យកhigher ក៏បានឬក៏មិនក៏បានដែរស្រេចលើយើងប៉ុន្តែយើងយក higher ទៅវាគុណភាពវីដេអូរបស់យើងរៀងច្បាស់គ្រាន់បានដែរបាទ code នេះបាទគឺយើងយក x 240sorry 264ណាយើងយក264ទៅហើយ format គឺយើងយក MP4 MP4 បើ MP3 audio ទេនេះយក MP4 ណាបាទ frame rate បាទ frame rate គឺយើងយក30នៅក្នុងកន្លះប្រភេទហ្នឹងគឺអាចធ្វើឲ្យវីដេអូរបស់យើងគឺ smooth ល្អដែរបាទហើយមើលទៅគឺគ្រាន់បាទបន្តទៅទៀតគឺយើង export តែម្ដងណា export តែម្ដងអូខេយើងចុចមកបាទហើយនេះវា load ឲ្យហើយអូខេអញ្ចឹងកន្លែងនេះគឺនៅពេលដែលយើងធ្វើឲ្យទី1វាចង់ឲ្យយើងហ្នឹង sign in ចូលទៅក្នុងឬក៏ផុសចូលក្នុង YouTube តែម្ដងឬក្នុង TikTok តែម្ដងណាហើយវិញអ្នកនរអាចចូលទៅលើ open folder នេះក៏បានឬក៏អ្នកអាច cancel ទៅហើយយើងទៅមើលវានៅកន្លែងដែលយើងដាក់ឥឡូវបើ open folder ហ្នឹងមកនេះវា load ឲ្យនៅកន្លែងដែលយើង save ទុកណាបាទអញ្ចឹងវា load ឲ្យផ្ទាំងនេះអូខេ
អូខេអញ្ចឹងថ្ងៃហ្នឹងគឺខ្ញុំបង្ហាញអ្នកទាំងអស់គ្នាតែពីរចំណុចទេគឺទី1គឺ import ទី2គឺ export អូខេអញ្ចឹងបន្តមកទៀតមេរៀនបន្តមកទៀតគឺយើងនឹងបន្តទៅតាក់ទងជាមួយនឹងការtoolbar បាទតាក់ទងជាមួយនឹង menu តាក់ទងជាមួយនឹង function ផ្សេងៗទៀតនៅក្នុងកម្មវិធីណាអូខេអញ្ចឹងអរគុណច្រើន